េផាត់ជួយកាន់កាមេរ៉ាឲ្យកញ្ញាសេះសេះ1 2 3រៀនជុកសិនណាឲ្យក្រោយទៀតណាហ្នឹងលឿនហ្នឹងអូអូអូខំម៉ាក់ណាគីដោថ្ងៃឲ្យស៊ូមើលមើលស្មានហ្នឹងឯងមកលេងទីកតទៅរាប់ទួតអីណាហោះស្អាតអត់តែឯងស្អីគេយើងណជិះមិនខកខ្វាយនិយាយមែនចាលក្ខណៈថាឲ្យយើងនិយាយខាងលេងទីកតមកនិយាយចឹងដែរដែរនិយាយដែរដែរនិយាយដែរដែរថ្ងៃចេះស្ដាប់ចាំពេញភូមិវាមកវាមកសន់ឡប់សន់គឺតែធ្វើលេងតែជំនេះកើតអុយតែយើងយាយមែនចាស់កុំនិយាយច្រើនអីតោះត្រង់បងអស់គ្នាចឹងអស់គ្នាតោះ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 រំជាន់ជើងខ្ញុំមិនក៏មិនសុំទោសបើដឹងថាខោសុំទោសទៅវាថៃរឿងមិនសើធំខ្ញុំមិនប្រកាន់អីក៏ជាន់ជាថ្មីហើយជាន់ចំកន្លែងចាស់ច្រងែងច្រងងាធ្វើដូចមានតែឯងចាក់ក្បាច់អត់ក្រែងមិនខ្លាចចូលភ្នែកគេក្បាច់សុទ្ធតែប្លែកខ្ញុំមិនដែលឃើញទេខ្ញុំសង្ស័យតែក្បាច់ដែរម៉ាក់គាត់ចែកឲ្យរំបងរមញាក់រមសារវ៉ាន់គាត់ចាក់មិនប្រកាន់ចាក់យោចាក់យោចាក់ក៏ទៅហុយដីផ្ទះអីស្រ័យហូហៀយើងជួបក៏លោដល់ច្បែបទូវាយឡើងវាយឡើងដល់ក្រុមគាត់ប៉ែតគាត់ឆ្ងាយដល់ផាត់ប្រយ័ត្នស្អុយមេជើងគ្នាគេគ្នាឯងស្រុកគេស្រុកយើងតែបរមជាន់ជើងសូមទោសជាស្រ័យស្រុកគេស្រុកយើងតែបរួមជន់ជើងសូមទោសជាស្រ័យ